្រីខ្មៅនាងឲ្យពាក់អើយក៏មូដែរហើយបងស្រឡាញ់ស្រីខ្មៅនាងឲ្យពាក់អើយក៏មូដែរអោណាសាច់មានអើយដល់មកខៃអោណារៀបដូចអត់មកមកអាកែវដោអាសឺដោអោណារៀបដូចអត់មកមកហើយសុំពីដល់ម្ដងមិនថាបងស្រឡាញ់ស្រីរៀងក៏ដូចកុំណាអសពេដមដមៃថាបងស្រឡាញ់ស្រីរៀងក៏ដូចកុំបងរៀបស្លាមនុស្សអត់តាមសុំសម្រាប់ឲ្យចូលទៅដល់ដល់ស្រីអាកែដល់អាសឺដល់សម្រាប់ឲ្យចូលទៅដល់ដល់ស្រីអាតែខែសែនចូលឆ្នាំអណាបងសាំពីអូនស្រីនៅអាតែខែសែនចូលឆ្នាំអណាបងសាំពីអូនស្រីអណាម៉ែគុំអរសៃអរណាតថ្លៃអខាសូឡាតាកែមុនអាសឺតអរណាតថ្លៃអខាសូឡាហើយបងមិនស្រឡាញ់បងអរណាប្រុសបងនេះក៏មិនខាអើតែណាបងមិនស្រឡាញ់បងអរណាប្រុសបងអើយក៏មិនខាតែនាងរើប្តីសោះយ៉ាងណាអាអរណាអោយស្អាតអាជាបងតាកែមុនអើដោអោណាអោយស្អាតអោជាងបងអាកាស្រែរាប់ពីមុខអោណានាងពេអើយក៏អោយខ្លោអើអាកាស្រែរាប់ពីមុខអោណាអូនពេនាងក៏អោយខ្លោបងតាមថាស្រីស្រឡាញ់ក៏អោណាបងឈោះអត់ធ្វើព្រោះឯងអាកែហោដោអាសើដោអោណាបងឈោះអត់ធ្វើព្រោះឯងអាណាបងតាមមកវិញស្រីអើអាណាបងមានមកវិញអាណាបងបាត់ហើយណាពីអូនស្រីអាណាបងរត់ទៅចោលឲ្យដៃអាណាតាមស្រីអាពីកន្លែងអាកែណាត់ណាស់អាសើណាស់អាណាតាមស្រីអាពីកន្លែងអោណាបងបាត់ហើយណាមានអ
យអោណាបងរត់អ្នកណាចោះឲ្យដៃអោណាតាមស្រីអោពីក្រោយអាកែវណត់ណត់អោអាសឺឡោអោណាតាមស្រីអោពីក្រោយ